បើសិនជាខ្ញុំមើលទៅគឺនៅពេលនេះគឺថាខ្ញុំឃើញថាយុវជនបើធៀបកាលពីខ្ញុំនៅយុវជនឃើញថាយុវជនសម័យនេះដូចជាធ្វេសប្រហែសជាមួយនឹងលុយខ្លាំងណាស់បាទគឺថារៀងមើលងាយលុយនិយាយដល់សាមញ្ញចាអញ្ចឹងខ្ញុំសូមនិយាយពីប្រវត្តិខ្ញុំបន្តិចគឺខ្ញុំកើតឆ្នាំ1972ហើយដល់ឆ្នាំ1981បានចូលរៀនមានន័យថាចូលរៀនអាយុ9ឆ្នាំ9ឆ្នាំចា9ឆ្នាំហើយពេលចូលរៀនហ្នឹងគឺជីវភាពវាក្រីក្រមែនតើម្ល៉េះហើយពេលដែលខ្ញុំរៀនហ្នឹងដើម្បីបានលុយទៅរៀនខ្ញុំត្រូវចិញ្ចឹមមាន់បាទបានចិញ្ចឹមមាន់ដើម្បីលក់មាន់ទៅយើងបានលុយយកទៅទិញសភៅទិញបិចដោយខ្លួនឯងព្រោះសង្ឃឹមទៅលើម្ដាយដែលបាត់បង់ស្វាមីព្រោះខ្ញុំកំព្រាឪពុកនៅពេលនោះចា៎បាទអញ្ចឹងទេគឺខ្ញុំអត់បានពឹងរឿងដែលចំណូលពីឪពុកម្ដាយទេណាបាទពីម្ដាយថាគាត់ត្រូវឲ្យលុយទៅរៀននេះគឺខ្ញុំត្រូវរកលុយដើម្បីទៅរៀនខ្លួនឯងចា៎ហើយនៅពេលដែលខ្ញុំចិញ្ចឹមមាន់បានទៅខ្ញុំឆ្លៀតរកលុយទៀតពេលនោះខ្ញុំឆ្លៀតទៅពេលដែលអមថាយើងរៀនមួយកណាត់ថ្ងៃមួយកណាត់ថ្ងៃចា៎អញ្ចឹងឧទាហរណ៍ថារៀនព្រឹកល្ងាចនេះខ្ញុំទៅជាស្លឹកចេកខ្ញុំទៅបេះស្លឹកកន្ទួតដើម្បីលក់ឲ្យគេអ្នកវិញសោមហើយនឹងអ្នកមូណែមចា៎អ្នកវិញសោមហើយនឹងគេធ្វើណែមលក់ចា៎អញ្ចឹងទៅខ្ញុំក្មេងកាលនោះគឺខ្ញុំមិនត្រឹមតែខ្វះលុយទិញសភៅទិញអីខ្ញុំមានលុយសល់ទៀតហើយមានលុយឲ្យគេខ្ចីទៀតបាទមានលុយឲ្យគេខ្ចីទៀតអញ្ចឹងនិយាយដោយខ្លីគឺការពិតខ្ញុំជាក្មេងម្នាក់ដែលមានគំនិតតែគេហៅថារកលុយតាមរបៀបបើយើងនិយាយថាចំមន់ចំទាបាទចំជ្រូកបាទហើយតាមការដាំចេកដាំបាទកទួតដើម្បីយកស្លឹកយកអីហ្នឹងចាបាទអញ្ចឹងគឺខ្ញុំអាចរលួយពេលហ្នឹងដល់ពេលខ្ញុំមើលដែងក្មេងនៅពេលបច្ចុប្បន្នប្រហែលជាអាចថាដោយសារលុយហ្នឹងងាយរកពេកណាបាទចាអញ្ចឹងទេឃើញថាគំនិតនៃការស្វះស្វែងរកលុយគំនិតនៃការរក្សាសន្សំចៃលុយហ្នឹងឃើញថាគាត់នៅខ្វះច្រើនណាហើយបន្តិចទៀតនេះគឺខ្ញុំនឹងមានរឿងមួយទៀតដើម្បីចែករំលែកទៅដល់ជាពិសេសគឺថាយុវជននៅក្នុងសម័យនេះតែម្ដងចាពីរឿងសន្សំ4បាទអញ្ចឹងបន្តិចទៀតខ្ញុំអាចនឹងចែកចម្លែកពីសន្សំ4ណាតែយ៉ាងណាក៏ដោយជាចម្លើយរបស់ខ្ញុំការមើលឃើញរបស់ខ្ញុំនៅពេលនេះខ្ញុំឃើញថាដោយសារតែសង្គមរងអីមនុស្សគិតថាលុយស្រួលរកមិនដល់ហើយមិនទៅជាបានប្រយ័ត្នប្រយែងនឹងការចាយវាយលុយកាក់ប៉ុន្មានទេខ្ញុំមើលទៅបាទចាចាចុះបើសិនជាយើងគិតថាប្រៀបធៀបជាមួយនឹងប្រទេសជិតខាងលើងយើងនឹងលោកយល់ឃើញយ៉ាងម៉េចដែរចាតកតងទៅនឹងការប្រើប្រាស់លុយកាក់របស់ប្រជាជនខ្មែរយើងជាពិសេសយុវជនខ្មែរយើងចាបាទអរគុណតែបងជាទូទៅកាលណាគេពិនិត្យមើលទៅលើអាណានិគមនិតមយាតរបស់យុវជនបាទគេត្រូវមើលទៅលើគេហៅថាយុវសហគ្រិនមានន័យថាតើប្រទេសណាដែលមានសហគ្រិនក្មេងៗច្រើនជាងគេណាចាអញ្ចឹងយើងអាចនិយាយបានថាបើសិនជាយើងទៅវាស់វែងសហគ្រិនក្មេងៗខ្ញុំហ៊ាននិយាយថាប្រទេសជិតខាងដែលជាប្រទេសធំៗជាងយើងគេមានដែលគេហៅថាសហគ្រិនវ័យក្មេងហ្នឹងច្រើនជាងយើងបាទណាហើយបើប្រទេសដែលគេកាន់តែធូរធារជាងយើងទៀតរឹតតែមានកាន់តែច្រើនជាងឧទាហរណ៍ដូចប្រទេសសង្ហបុរីអីនោះគឺថាគេមានតែគេហៅថាអ្នកជំនួញវ័យក្មេងនោះគឺថាច្រើនជាងយើងចាហើយមូលហេតុដែលថាមានច្រើនជាងយើងនោះគឺដោយសារតែគឺកាប់ពិតក្មេងគេយល់ដឹងពីការដែលសន្សំលុយគេយល់ដឹងពីការប្រើប្រាស់លុយនឹងមុនយើងខ្ញុំមិននិយាយថាយើងមិនដឹងទេគ្រាន់តែគេដឹងមុនយើងបាទគេដឹងមុនយើងឧទាហរណ៍គេដឹងមុនយើងដោយសារអីដោយសារតែកលៈទេសៈស្រុកទេខុសគ្នាចាចាបាទណាកលៈទេសៈស្រុកទេខុសគ្នាពួកយើងធ្លាប់អត់ដល់ពេលមានយើងរៀងចាយភ្លើតភ្លើនដល់ពេលគេទៅគេវាធ្លាប់មានដល់ពេលអញ្ចឹងគេដឹងថា
ការប្រើប្រាស់លុយដើម្បីឲ្យវាកាន់តែមានថែមទៀតហ្នឹងប្រើមិនចាដល់តែពេលដែលយើងនេះគឺថាឯងមិនដែលមានគេផងឥឡូវមានចាយយកទៅសុបាយសិនចាបាទចាអរគុណច្រើនចាអរគុណនាងកញ្ញាលោកស្រីប្រិមិត្តថ្ងៃនេះគឺកម្មវិធីនៃចិត្តបង្កើយើងបានលើកប្រធានបទថ្មីមួយយើងយកមកជជែកចាដែលមានវាគ្មិនកិត្តិយសយើងគឺលោកសោមសម្បត្តិដែលជានាយកប្រតិបត្តិក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ចាចូលរួមជាវាគ្មិនកិត្តិយសចាហើយប្រធានបទយើងនិយាយអំពីគន្លឹះបង្កើនប្រាក់ចំណូលចាមុននេះលោកសោមសម្បត្តិបានលើកឡើងហើយតកតងទៅនឹងកម្រិតនៃការយល់ដឹងរបស់ប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជននឹងជុំវិញការប្រើប្រាស់លុយកាក់របស់ខ្លួននឹងគឺមិនទាន់បានត្រឹមត្រូវនៅឡើយទេបើប្រៀបធៀបទៅនឹងប្រទេសជិតខាងយើងដែលមានប្រទេសវៀតណាមប្រទេសឡាវប្រទេសថៃអីជាដើមលោកណាបាទពួកខ្ញុំមើលវាស់វែងបន្តិចខ្ញុំសុំថែមបន្តិចឧទាហរណ៍ថាដូចនៅកន្លែងរោងចក្រខ្ញុំបច្ចុប្បន្ននេះយើងមានកម្មករប្រហែល120នាក់ដែរចាបាទយើងឃើញថា120អ្នកហ្នឹងអ្នកដែលយល់ដឹងអំពីនៃការសន្សំលុយការប្រើប្រាស់លុយធ្វើម៉េចគឺថាមួយខែទល់មួយខែហ្នឹងឲ្យវាអាចចាយគ្រប់គ្រាន់ហើយសន្សំសល់បានខ្លះហ្នឹងគឺមានចំនួនទៀបហ្នឹងថាមិនដល់ 10% បងនេះអូចាបាទក្រៅពីហ្នឹងគឺថាជាទូទៅគឺថាសល់ថ្ងៃបាទគេថាចាយសល់ថ្ងៃហ្នឹងចៃបាទចាយសល់ថ្ងៃព្រោះអស់លុយទៅហើយវាមិនទាន់ដាច់ខែទៀតហ្នឹងចាអញ្ចឹងឃើញថានេះហើយខ្ញុំគ្រប់គ្រងក្រុមហ៊ុនរបស់ខ្ញុំរាល់ថ្ងៃគឺខ្ញុំព្យាយាមអប់រំរឿងរបៀបដែលសន្សំចៃលុយរបៀបការប្រើប្រាស់លុយនឹងច្រើនដែរហើយខ្ញុំក៏បានផ្លាស់ប្ដូររបៀបគិតរបស់ពួកគេច្រើនជាពិសេសគឺបុគ្គលិកដែលគាត់រៀនបានដល់ចប់បរិញ្ញាបត្រអីប៉ុន្តែគាត់នៅតែមិនយល់ពីរបៀបរឿងប្រើប្រាស់លុយការធ្វើយ៉ាងម៉េចឲ្យវាលុយកើតលុយនេះគឺខ្ញុំមិនត្រឹមតែបង្រៀនដែលបង្ហាត់គាត់ពីរបៀបធ្វើការទេខ្ញុំបង្ហាត់បង្រៀនពីរបៀបប្រើប្រាស់លុយទៀតដើម្បីឲ្យគាត់មានជីវភាពធូរធារក៏មកថាយើងចេះតែគិតថាសន្សំតែប្រាក់ខែវាសល់តិចពេកណាតែយើងចេះយកលុយប្រាក់ខែដែលយើងសន្សំបានយកទៅធ្វើអីផ្សេងទៀតបានយើងបានលុយកាន់តែច្រើនចា៎ចា៎អរគុណច្រើនចា៎នាងកញ្ញាលោកលោកស្រីប្រិមិត្តបានជ្រាបហើយអំពីតកតងទៅនឹងកម្រិតនៃការយល់ដឹងការប្រើប្រាស់លុយកាក់របស់ប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជនចា៎អញ្ចឹងបើសិនជានាងកញ្ញាលោកលោកស្រីប្រិមិត្តមានមតិបាទឬក៏សំណួរចាសសូមអញ្ជើញផ្ដល់ជាមតិយោបល់តាម Facebook របស់វិទ្យុស្ត្រី FM 102ឬក៏សួរដោយផ្ទាល់មកកាន់កម្មវិធីនៃចិត្តមកកាយនៅពេលនេះចាសប្រព័ន្ធទូរស័ព្ទយើងគឺ012 999 014 015 222 102ហើយនិង097 85 85 102ចំណេះដឹងផ្នែកហិរញ្ញវត្ថុនិងជំរាបជូនលោកអ្នកក្នុងកម្មវិធីនៅចិត្តបង្កើយទូរស័ព្ទចូលរួមលេខ012 999 014 015 222 102និង097 85 85 102 AMK នៅចិត្តបង្កើយជាមួយបណ្ដាញប្រតិបត្តិការគ្រប់ទីកន្លែងចាំមុននេះយើងបានជជែកគ្នាអំពីយើងធ្វើការប្រៀបធៀបជាមួយនឹងប្រទេសជិតខាងជុំវិញការប្រើប្រាស់លុយកាក់របស់ប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជនចានេះខ្ញុំសូមជំរាបសួរទៅលោកសម្បត្តិមួយសំណួរទៀតតកតងនឹងការប្រើប្រាស់លុយកាក់បានត្រឹមត្រូវចាដើម្បីឲ្យយើងប្រើប្រាស់លុយកាក់បានត្រឹមត្រូវហើយនឹងបង្កើនប្រាក់ចំណូលថាតើប្រជាពលរដ្ឋយើងជាពិសេសយុវជននឹងត្រូវធ្វើម៉េចខ្លះដែរលោកចាបាទអរគុណហើយនៅបងខ្ញុំគិតថាជាឱកាសល្អមែនទែនដោយសារខ្ញុំធ្វើការស្រាវជ្រាវទៅហើយខ្ញុំចង់ចែកចម្លែកហើយចំពោះដល់បងប្អូនដែលមានអាយុច្រើនហើយចេះប្រើលុយប្រើកាក់ហើយបាទស្ដាប់ទៅគ្រាន់តែជួយគ្នាទៅអប់រំដល់សង្គមរបស់យើងចា
ហើយបើចំពោះយុវជនជាពិសេសគឺថាក្មេងៗដែលទើបតែប្រឡងបាក់ដប់ជាប់ថ្មីថ្មីនេះបាទជាប់60000អ្នកជាង63000អ្នកជាងចាក្មួយក្មួយដល់ដំណាក់កាលមួយដែលត្រូវចូលទៅមហាវិទ្យាល័យហើយត្រូវការយកលុយពីឪពុកម្ដាយច្រើនជាងមុនដើម្បីរៀននៅមហាវិទ្យាល័យជាពិសេសគឺឆ្នាំដំបូងនេះអញ្ចឹងខ្ញុំសូមចែកចម្លែកនៅអដែនការស្រាវជ្រាវមួយហើយខ្ញុំបង្កើតវាទៅជារូបមន្តមួយខ្ញុំហៅថាសន្សំ4ចា៎បាទលោកមួយខ្មិនសូមផ្អាកបន្តិចសិនហើយសូមជួបប្រិមិត្តយើងនៅសាកុំអោយលោករំចាំយូរចា៎អូខេបាទអញ្ជើញៗបាទចា៎សូមជួបប្រិមិត្តខាងប្រព័ន្ធ015ជំរាបសួរចា៎ជំរាបសួរអ្នកបងចា៎អរគុណច្រើនស្រីណាពីខាងកំពង់ចាមណាចា៎អូអ្នកកំពង់ចាមណាបាទចា៎អរគុណច្រើនស្រីណាមានសំណួរអីដែរបងអូនចាអរគុណអ្នកបងហើយសូមជំរាបសួរលោកវិក្មន្នផងដែរចាបាទជំរាបសួរសេចក្ដីណាចាខ្ញុំមានសំណួរ2 3ដែរជំរាបចាំជំរាបសួរលោកអាយ៉ាបាទនៅទីនេះដែរព្រោះអំពីអញ្ញៃអំពីអាការចាយវាយហ្នឹងណាបើនិយាយពីអំពីអាការចាយវាយហ្នឹងគឺខ្ញុំហ្នឹងឯងជំនាញខាងចាយតែគ្រាន់តែថាអញ្ចេះបើសិនជាខ្ញុំក្នុងការចាយហ្នឹងក៏សិនបើជាខ្ញុំមិនមានមុខរបរអីចាយដោយសាររស់ដោយជាចាំរស់ដោយសារប្តីវិញគឺខ្ញុំប្រឈមនឹងបញ្ហាកម្មហ្នឹងខ្ញុំគិតខ្លួនឯងណាតែសំណាងល្អគាត់ក៏មានការងារខ្ញុំក៏មានការងារដូចគ្នាមានរបររគាត់ក៏ធ្វើការងារផ្សេងអញ្ចឹងបញ្ហាពាក់ព័ន្ធគឺពួកយើងមិនមានចំនួនគ្នាអំពីចំណូលទេដោយសារយើងអាចមានលទ្ធភាពរៀងខ្លួនបានតែបញ្ហាចោតមានបញ្ហាត្រង់ថាខ្ញុំជាអ្នកចាយធំចាអញ្ចឹងកន្លងមកដោយសារមានកម្មវិធីរបស់វិទ្យុស្ដីនឹងល្អអាចទុកចិត្តទុកកាយខ្ញុំឲ្យនឹងណោឡើងវិញបាទអូល្អមែនអរគុណអាខ្ញុំចាយលុយតែផ្ដាស់តាមពិតទៅដំបូងខ្ញុំមិនបានចាប់អារម្មណ៍តែចំណុចដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺខ្ញុំច្រើនតែចាយលុយផ្ដេសផ្ដាស់គឺមិនបានចាយឲ្យចោលនិយាយចំចាយអាតម្រូវការហ្នឹងវាត្រឹមត្រូវហើយចាយគ្រប់ហើយតែនោះអាចង់បានទៀតបាទអាចង់បានចាទប់ចិត្តអត់បានណាចាអាចង់បានហ្នឹងហើយដែលធ្វើឲ្យខ្ញុំបាត់បង់លុយគូសំដែរចាអាមួយតម្រូវការអាមួយតាមចំណង់បាទចាអញ្ចឹងខ្ញុំអាចយល់បានអារឿងចំណង់ហ្នឹងហើយដែលធ្វើឲ្យខ្ញុំលបូតប្រាក់ចេញពីកតាពីកាបូបជាហោហែចាបាទអញ្ចឹងថ្ងៃនេះខ្ញុំសប្បាយចិត្តហើយសង្ឃឹមថានឹងមានបទពិសោធន៍ល្អៗពីលោកក្នុងការបង្ហាញផ្លូវអំពីជំនាញការសំលុយចាបន្តម្លឹងក៏ខ្ញុំសូមជំរាបជូនលោកខាងចេះមិញលោកថាប្រជាពលរដ្ឋនៅស្រុកគេគេចេះមានគំនិតគិតគូររឿងចាយវាយប្រាក់កាសនឹងបានខ្លះដោយសារថាចេះខ្ញុំគិតថាក្មេងស្រុកគេគឺគេរៀនរស់ដោយខ្លួនឯងគេមិនត្រូវការពឹងកម្លាំងឪពុកម្ដាយចាប់ពីអាយុ18ឆ្នាំឡើងទៅអានឹងហើយដែលធ្វើការលុបដំមួយដែលគេស្វែងរកលុយដល់ខ្លួនឯងឯខ្លួនឯងហ្នឹងគេចេះថាលុយគឺពិបាករកមែនអញ្ចឹងខ្ញុំបាយមកក្នុងស្រុកពួកយើងវិញខ្ញុំចង់ជំរាបសួរលោកខាងចេះតើយុវជនយើងហ្នឹងគួរមានគំនិតចាក់ដានសន្សំលុយសន្សំលុយហ្នឹងនៅពេលមានអាយុប្រហែលដែរចាបាទបាទបាទចាយុវជនណាចាទី2ហើយតើលោកមានតើលោកត្រូវធ្វើវិធីសាស្ត្រយ៉ាងម៉េចខ្លះដើម្បីផ្លាស់ប្ដូរអិយាបតរបស់គាត់ឲ្យងាកមករឿងសន្សំលុយនឹងវិញបាទហើយទី3តើយុវជនខ្លួនឯងហ្នឹងនៅពេលដែលមានការងារធ្វើហើយហ្នឹងតើគួរតែពឹងពាក់ទៅលើឪពុកម្ដាយទាំងស្រុង
រឿងស្វែងរកអនាគតជាពិសេសពេលរៀបការហ្នឹងឬក៏ត្រូវមានប្រាក់ផ្ទាល់ខ្លួនខ្លះដែរដើម្បីបូកជាមួយនឹងប្រាក់ឪពុកម្ដាយចំណុចនេះខ្ញុំចង់ទូលទូលលោកថាអញ្ចឹងថាតើឪពុកម្ដាយនឹងជាអ្នកចេញលុយសុទ្ធទាំងអស់តែម្ដងទៅឬក៏មានផ្នែកណាមួយរបស់កម្លាំងគាត់ចូលរួមជាមួយឪពុកម្ដាយដែរហើយតើធ្វើអញ្ចឹងកម្លាំងរបស់គាត់ហើយនឹងបូកជាមួយកម្លាំងឪពុកម្ដាយតើមានផលវិជ្ជមានឬអវិជ្ជមានអីខ្លះប៉ះពាល់ដល់អារម្មណ៍គាត់ចាចាខ្ញុំមានតែប៉ុណ្្នឹងអរគុណអរគុណណាស់ហើយក៏ពិតទៅគួរតែមកធ្វើឲ្យពិធីកម្ដងហើយបាទណាពិធីការនីម្ដងហើយព្រោះនិយាយបានល្អមែនទែនបាទហើយសូមជម្រាបសួរផងអ្នកកំពុងចាំណាចាចាអរគុណបាទបាទបាទចាសៃណាប៉ុណ្ណេះសប្បាយចិត្តមែនតើណៃធ្លាប់តលក់ត្រីបាទពូកែមែនតើមិននិយាយពូកែចាអរគុណច្រើនសូមអញ្ជើញលោកសម្បត្តិឆ្លើយតបសំណួរស្រីណាសិនទៅចាតកតងនឹងយុវជនគួរមានគំនិតចាប់ផ្ដើមសំលុយនៅអាយុប៉ុន្មានហើយវិធីសាស្ត្រផ្លាស់ប្ដូរអរិយាប័ត្រទៅក្នុងការសំលុយថាតើយុវជននឹងត្រូវពឹងផ្អែកទៅលើឪពុកម្ដាយទាំងស្រុងឬក៏មានផ្នែកណាមួយនោះដែលជាថវិកាផ្ទាល់ខ្លួននៅពេលដែលយើងចាប់ផ្ដើមរៀបអាពាហ៍ពិពាហ៍នោះចា៎បាទអរគុណហើយកាប់ពិតទៅចង់ភ្ជាប់ទៅបន្តិចថាកម្មវិធីដែលឧបត្ថម្ភដោយស្ថាប័ន AMK នេះពិតជាមានប្រយោជន៍បើតាមសៃណាគាត់មានប្រសាសន៍មិញចា៎គឺថាសំបីតែខ្លួនគាត់ក៏ដែលកម្មវិធីនេះបានដាស់រំលឹកគាត់ឲ្យចេះចាយលុយមានរបៀបហើយទិញរបស់ដែលត្រូវការលែងទិញរបស់ដែលចង់បានបាទហើយរហូតដល់ធ្វើឲ្យគាត់យល់ពីអ្វីដែលជាដែលចង់បានយើងហៅថា want ហើយអ្វីដែលត្រូវការយើងហៅថា needបាទសូមសរសើរបាទតាមរយៈនៃកម្មវិធីនេះគឺធ្វើឲ្យមានការយល់ដឹងហើយខ្ញុំសង្ឃឹមថាប្រិយមិត្តផ្សេងទៀតក៏បានយល់ដឹងច្រើនដែរតកតងរឿងនេះបាទហើយការយល់ដឹងនេះគឺកើតជាការកើតប្រយោជន៍ដល់បុគ្គលម្នាក់ម្នាក់ដល់គ្រួសារនីមួយៗហើយក៏ដល់សង្គមយើងទាំងមូលដែរចាអរគុណបាទចំពោះតកតងនឹងសំណួរ3បាទណាសួរថាតើអាយុដែលប្រជាជនអត់ដែរសំទោសយុវជននឹងគួរតែមានអាយុប្រមាណបានគួរតែចាប់ផ្ដើមសន្សំប្រាក់ណាអញ្ចឹងគេចាមែនតែនទៅគឺខ្ញុំគិតថាកតាបកិច្ចនេះចែកជា2ទី1គឺកតាបកិច្ចរបស់ឪពុកម្ដាយហើយនៅទី2គឺកតាបកិច្ចរបស់យុវជនខ្លួនឯងតែម្ដងចាយើងឧទាហរណ៍ថាបើសិនជាយើងគិតពីគេហៅថាដែរនីតិបុគ្គលហើយនឹងគេហៅអនីតិបុគ្គលណាបាទគឺថាបុគ្គលដែលគ្រប់វ័យទទួលខុសត្រូវហើយនឹងមិនទាន់ទទួលខុសត្រូវយើងអាចគិតត្រឹម18អញ្ចឹងបើសិនជាអាយុក្រោម18ឆ្នាំខ្ញុំជឿថាឪពុកម្ដាយគួរតែបង្រៀនគាត់បាទគួរតែបញ្យល់គាត់ពីព្រោះការយល់ដឹងពីសង្គមរបស់គាត់ក៏នៅក្នុងកម្រិតទាបអញ្ចឹងគឺថាឪពុកម្ដាយគុំគិតទៅពីរឿងថាឲ្យកូននឹងជំរុញឲ្យកូននឹងខំរៀនខំរៀនត្រូវទៅតែដេញពន្យល់អំពីរឿងការប្រើប្រាស់លុយនឹងឲ្យបានគាត់ឲ្យបានប្រយោជន៍ប៉ុន្តែយើងមិនត្រូវធ្វើរហូតដល់ទៅជាឪពុកម្ដាយដែលកំណាញ់ទេណាបាទយើងធ្វើជាឪពុកម្ដាយមួយដែលយើងពន្យល់ពីហេតុផលថាគួរចាយឬមិនគួរចាយបាទចាយលុយមិនខ្មិចវាមានប្រយោជន៍ចាយលុយមិនខ្មិចវាខាតបង់វាអត់ប្រយោជន៍ចាដល់ពេលយុវជនដល់អាយុ18ឆ្នាំយុវជនត្រូវគិតថាកុំយកការដែលគេហៅថាបន្ទុកហ្នឹងមកទម្លាក់ទៅលើឪពុកម្ដាយរបស់ខ្លួនឯងទៀតណាគ្រាន់តែរឿងសន្សំសំចៃលុយសោះក៏ឲ្យឪពុកម្ដាយដាស់តឿនជាប្រចាំហើយនៅពេលដែលខ្លួនបើយើងនិយាយថាពេញកន្លោះពេញកមុំហើយវាដូចជាពិបាកមើលណាមិនអញ្ចឹងបាទអញ្ចឹងខ្ញុំគិតថាវ័យចាប់ពី18ឆ្នាំទៅគួរតែមានការទទួលខុសត្រូវខ្ពស់នៅក្នុងការសន្សំសំចៃលុយហើយនិងការប្រើប្រាស់លុយអានេះចំពោះអាយុវិធីសាស្ត្រក្នុងការសន្សំលុយបាទណាគន្ធីវិធីសាស្ត្រក្នុងការសន្សំលុយធម្មតា
បើយើងគិតថាដល់ពេលដែលយើងអាយុ18ឆ្នាំឡើងជាទូទៅយើងចូលធ្វើការណាបាទយើងចូលយើងអាចចាប់ដើមក្មេងឥឡូវគេរៀនប្រកែដែរ18គេប្រឡងបាក់ដប់ជាប់ចាពេលដែលគេចូលរៀនមហាវិទ្យាល័យឆ្នាំទី1គេក៏ចាប់ដើមអាចធ្វើការដំបូងរបស់គេដែរមានន័យថាយើងរៀនបណ្ដើយើងធ្វើការបណ្ដើធ្វើការបណ្ដើចាបាទរៀនបណ្ដើធ្វើការបណ្ដើនេះចំណុចល្អបំផុតគឺនៅពេលដែលយើងទៅរៀនបណ្ដើហើយធ្វើការបណ្ដើហ្នឹងអាហ្នឹងគឺថាជាវិធីសាស្ត្រដំបូងដែលធ្វើឲ្យយើងចេះសន្សំលុយរបៀបសន្សំលុយហ្នឹងសន្សំមិនណាជាទូទៅគឺដែលការផ្ដល់យោបល់ទូទាំងពិភពលោកហ្មងមិនមែនតែខ្ញុំនិយាយដោយដែលគេហៅទ្រឹស្ដីខ្លួនឯងទេអានេះគឺខ្ញុំរៀនពីគេមកទូទាំងពិភពលោកចាទោះបីជាអ្នកល្បីណាក៏ដោយគេឲ្យដែលយើងយុវជនយើងនេះគឺថាចេះសន្សំ 10% នៃប្រាក់ចំណូលរបស់ខ្លួនចាហេតុអីបានថាសន្សំ 10% នៃប្រាក់ចំណូលរបស់ខ្លួនដោយសារតែពេលយើងចាប់ផ្ដើមធ្វើការងារដំបូងប្រាក់ខែយើងក៏វាតិចដែរវាអត់ទាន់បានប្រាក់ខែច្រើនដូចជាធ្វើការមានប័ណ្ណពិចារណារាប់សិបឆ្នាំមកហើយទេណាចា៎បាទបើអ្នកខ្លះគេប្រាក់ខែគេដល់1000គេអាចសន្សំបានដល់500គេសន្សំបានដល់50%នៃប្រាក់ខែគេចា៎តែឧបមាបើសិនយើងចូលដំបូងបានប្រាក់ខែ170 180ណាបើសិនយើងសន្សំឧទាហរណ៍យើងទៅសន្សំ100បានអីចាយអញ្ចឹងបាទអញ្ចឹងបើយើងសន្សំត្រឹមឧបមាថា15ដុល្លារ20ដុល្លារក្នុងមួយខែគឺអញ្ចឹងជាការសន្សំមួយដ៏ល្អអាហ្នឹងវិធីសាស្ត្រទី1អាហ្នឹងយើងនិយាយអំពីការសន្សំលុយចាមួយទៀតគឺយើងត្រូវយកលុយហ្នឹងទៅវិនិយោគលើខ្លួនឯងបាទអាហ្នឹងគឺជាការសន្សំមួយយើងមើលទៅដូចចាយប៉ុន្តែការពិតវាមិនមែនជាការចាយទេវាជាការសន្សំមួយដែលនាំឲ្យគេហៅថាមេត្តាហុគុណយ៉ាងហោចក៏ទ្វេគុណមានន័យថាវានឹងកើតប្រយោជន៍ដល់ខ្លួនឯងខ្លាំងមែនទែនឧទាហរណ៍ថាបើសិនជាមួយខែឧទាហរណ៍គាត់បានប្រាក់ខែ200គាត់អាចសន្សំទុក20រៀលទៅបាទជាការសន្សំហើយគាត់យក20រៀលទៅសម្រាប់គាត់យកទៅរៀនថែមណាចា៎បាទយកទៅរៀនថែមហើយនៅពេលដែលរៀនថែមយើងឧទាហរណ៍ថាបើសិនជា2ឆ្នាំគាត់បានសញ្ញាបត្រថ្មីមួយ2ឆ្នាំគាត់បានសញ្ញាបត្រថ្មីមួយគាត់ធ្វើការត្រឹមតែ6ឆ្នាំឬ8ឆ្នាំខ្ញុំគិតថាគាត់ឡើងប្រាក់ខែគុណនឹង2គុណនឹង3ណាបាទហើយដល់ពេលឡើងប្រាក់ខែគុណ2 3ដងពេលហ្នឹងគឺខ្ញុំគិតថាការសន្សំលុយនោះបានច្រើនមែនទែនបានច្រើនមែនទែនបូកជាមួយនឹងអាលុយយើងសន្សំតិចតិចប្រចាំខែផងនៅពេលដែលយើងបានប្រាក់ខែច្រើនមកទៀតអាចរឹកយើងចេះសន្សំឲ្យស្រាប់ទៀតគឺថាធ្វើឲ្យយើងនឹងគឺថាមនុស្សចាប់ផ្ដើមមានលុយកាន់តែច្រើនឡើងច្រើនឡើងដល់ពេលមានលុយច្រើនឡើងច្រើនឡើងវាដល់ដែលចំណុចមួយគឺនៅពេលដែលយើងចង់ចេញទៅរោស៊ីគឺមានន័យថាយើងមានដើមក្នុងការចាប់ផ្ដើមរោស៊ីបាទដល់ចាប់ផ្ដើមរោស៊ីម្ល៉េះហើយគឺថាខ្ញុំថែមចំណុចសន្សំមួយទៀតចុះបាទក្រៅពីយើងសន្សំជាសាច់ប្រាក់យើងសន្សំនៅក្នុងការវិនិយោគលើខ្លួនឯងរឿងមួយទៀតដែលយើងត្រូវសន្សំគឺថាយើងត្រូវសន្សំចំណេះដឹងឲ្យបានច្រើនបាទត្រូវសន្សំចំណេះដឹងឲ្យបានច្រើនហើយមុននឹងបាទយុវជនយើងរាល់ថ្ងៃនេះគឺថាចូលចិត្តចង់ដើរចាប់ដើមរោស៊ីដើម្បីចង់បង្ហាញគេថាយើងនឹងគឺជាសហគ្រិនវ័យក្មេងបាទណាគឺជាអាជីវករវ័យក្មេងប៉ុន្តែយើងត្រូវគិតថាតើវាក្មេងហ្នឹងវាក្មេងទាំងអស់តើម្ដងឬក៏ក្មេងយើងមានចំណេះដឹងដែរក្មេងតែអាយុបាទហ្នឹងហើយអញ្ចឹងបើសិនជាយើងមានចំណេះដឹងគ្រប់គ្រាន់អាយុក្មេងអត់សំខាន់ទេចា៎ប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងខ្វះចំណេះដឹងគឺថាបើយើងក្មេងនោះវាក្មេងទៅតែមែនទែនចា៎បាទហើយសូម្បីតែយើងចាស់ក៏នៅតែក្មេងខ្ចីទៅលើការធ្វើអាជីវកម្មដែរដូច្នេះត្រូវរៀនសន្សំចំណេះដឹងក្នុងការធ្វើអាជីវកម្មហើយចំណេះដឹងក្នុងធ្វើការធ្វើអាជីវកម្មយ៉ាងហោចគឺយើងត្រូវសន្សំ5ដែរគឺយើងទន្សំចំណេះដឹងពាក់ព័ន្ធជាមួយនឹងការបង្កើតផលិតផលឬសេវាកម្មណាបាទពេលធ្វើការជាមួយគេយើងត្រូវរៀនមើលណាអូខេបាទពេលគេបង្កើតផលិតផលហ្នឹងតើកែយើងបង្កើតអីម៉េចនៅពេលគេយកអីវ៉ាន់ហ្នឹងមកលក់គេយកពីណាមកបាទពេលគេបង្កើតសេវាកម្មហ្នឹងគេបង្កើតយ៉ាងម៉េចចា
ក្រោយពីបង្កើតបានយើងមើលរបៀបធ្វើទីផ្សាររបស់គេណាទោះបីយើងធ្វើការខាងគណនីក៏ដោយយើងត្រូវរៀនអំពីរបៀបធ្វើទីផ្សាររបស់គេដើម្បីឲ្យយើងយល់ដឹងពីរបៀបធ្វើទីផ្សារពីព្រោះពេលដែលយើងបង្កើតក្រុមហ៊ុនរបស់យើងមកយើងជៀសធ្វើទីផ្សារយើងជៀសលក់ដូរមិនរួចទេបន្ទាប់មកទី3គឺយើងត្រូវចេះអាវិធីសាស្ត្រនៅក្នុងការធ្វើគណនីបាទធ្វើបញ្ជីស្នាមទេពីព្រោះក្រុមហ៊ុនបើអត់ចេះធ្វើបញ្ជីស្នាមធ្វើធំមិនបានទេធ្វើក្រុមហ៊ុនធំមិនបានទេចូលតែយើងតែចេះធ្វើបញ្ជីស្នាមគេហៅប្រព័ន្ធគណនីចឹងរៀនហើយបើមិនយើងមិនចេះទេយើងចាប់ផ្ដើមវិនិយោគលើខ្លួនឯងរៀនអាហ្នឹងហើយចាអាហ្នឹងទី3ទី4យើងត្រូវសន្សំចំណេះដឹងមួយទៀតគេហៅថាចំណេះដឹងក្នុងការគ្រប់គ្រងធនធានមនុស្សចាបាទពីព្រោះយើងមើលអ្នកខ្លះគាត់ខំពេលដែលមានទុនតរោស៊ីរោស៊ីវាចំណេញលុយល្មមម៉មមែនប៉ុន្តែហត់នោះហត់ពិបាកនោះពិបាកមូលហេតុអីដោយសារតែយើងអត់បានទន្សំចំណេះពីការគ្រប់គ្រងទុនធានមនុស្សម្ល៉េះហើយដល់ពេលដែលយើងតរោស៊ីខ្លួនឯងចំណេញបានលុយបន្តិចតួចហត់ស្ទើរដាច់ចោលស្លាប់ហើយយើងជាឆ្ងល់ថាគេរោស៊ីដូចយើងដែរដូចគេមិនសូវហត់ដូចយើងដោយសារតែគេចេះគ្រប់គ្រងមនុស្សហើយមួយទៀតដែលយើងត្រូវសន្សំដែរគឺរបៀបគេហៅថាដឹកនាំធ្វើការងារប្រចាំថ្ងៃបាទណាការគ្រប់គ្រងប្រចាំថ្ងៃគឺយើងត្រូវតែចេះហើយការគ្រប់គ្រងប្រចាំថ្ងៃនេះវាមើលសពមើលគ្រប់នេះជារបៀបណាបាទដែលខ្ញុំចង់ឆ្លើយទៅសីណាថារបៀបសន្សំណាទោះបីវាមានច្រើនយ៉ាងហ្នឹងខ្ញុំគ្រាន់តែចង់សង្ខេបថាយើងមានអាសន្សំជាសាច់ប្រាក់នោះផងអាសន្សំតាមរបៀបការវិនិយោគដើម្បីឲ្យខ្លួនឯងរីកចម្រើននោះផងចា៎បាទហើយអាសន្សំដែលគេហៅថាចំណេះដឹងក្នុងការសម្រាប់ត្រៀមទៅចេញក្នុងការរស់ស៊ីនោះផងចា៎បាទតោះតែយើងសន្សំអាហ្នឹងអាហ្នឹងវិធីសាស្ត្រសន្សំសំខាន់សំខាន់ដែលយើងគួរមានចា៎ហើយចុងក្រោយតាក់ទងជាមួយនឹងគាត់ថាយុវជនពេលមានការងារធ្វើហើយយុវជនខ្លះហ្នឹងគឺថាអត់សន្សំប្រាក់ខែខ្លួនឯងដល់តែពេលចាប់ផ្ដើមទៅរោប្ដីរោប្រពន្ធដាក់យកអាបន្ទុកហ្នឹងមកដាក់ឲ្យឪពុកម្ដាយទៅទៀតបាទហើយម្យ៉ាងស្រុករាល់ថ្ងៃនេះថ្លៃទៅទៀតណាបាទចង់ការប្រពន្ធត្រឹមត្រូវមួយមួយឥឡូវសិតតែ10,000 ដុល្លារហ្នឹងបានការរួចហ្នឹងហើយបើខ្លួនឯងអាពេលធ្វើការហ្នឹងអត់សន្សំទេដល់តែពេលត្រូវការប្រពន្ធលែងឲ្យឪពុកម្ដាយហ្នឹងយើងឃើញជាក់ស្ដែងឥឡូវហ្នឹងសំខាន់បំផុតគឺខ្ចីលុយគេការប្រពន្ធទៅទៀតណាបាទទៅចងការគេឲ្យវាអាក្រក់មើលណាខ្ញុំឃើញគ្រួសារខ្លះមានគេហៅថាវាមានអារឿងត្រួតគ្នាវាច្រើនពេកអាបំណុលវាត្រួតគ្នាច្រើនពេកចាឧទាហរណ៍ថាមុននឹងការកូននឹងទៅខ្ចីលុយគេកែកុនផ្ទះឲ្យវាសំរុំចាកុំឲ្យវាការឲ្យវាអត់មានបានអាដែងលៀបថ្នាំឡើងវិញឬក៏កែសុភ័ណភាពផ្ទះឲ្យទិញពូកទិញខែឲ្យដាក់សំរុំវាមិនកើតចាខ្ចីគេមិនសាចាបាទដល់តែពេលទៅការកូននេះណាមិនចឹងមានពេលការកូនវាអត់បានសំដល់តែពេលគេទាថ្លៃខាន់ថ្លាថ្លៃអីនឹងខ្ពស់ពេកទៅត្រូវទៅខ្ចីលុយគេនឹងយកទៅជូនអាថ្លៃកូនកមុំគេនឹងទៀតទៅពាក់គេមកតង់ទៀតណាដល់តែពេលការនេះខ្លាចលុយវាមិនសំរុំណាបើថារៀប20 30តុកដូចតូចណាហ៎ដាក់បាន80អីគេទៅណាចាបាទដល់ពេលហៅភ្ញៀវមកភ្ញៀវខ្លះគាត់ពងដាច់យ៉ៃដែរចឹងចងដៃនេះវាមិនដល់អាចំណាយនឹងការហើយនឹងទូទាត់ទៅជពាក់លុយគេទៀតទៅដល់ពេលត្រូវការលុយយកមកសងថ្លៃមហូបគេនឹងខ្ចីគេទៀតទៅចាចុងក្រោយអាការកូនបានមកហើយនេះដល់ពេលជួងកាលទៅម៉ូតូវារៀងចាស់ពេកហើយដល់ពេលអញ្ចឹងទៅចង់ថាំងឲ្យបានម៉ូតូមួយសំរុំមួយកូនជិះទៅគ្នាបើទឹមការប្តីការប្រពន្ធហើយតែខ្ចីលុយគេថែមនៅទិញម៉ូតូទិញអីនឹងទៀតអញ្ចឹងបើគិតទៅរាប់សង្ខេបសង្ខេបអ្នកខ្លះជពាក់គេ4តង់ឯណោះចាចឹងខ្ញុំចង់ប្រាប់ទៅយុវជនយុវនារីវិញគឺថាការពិតយើងគួរតែរៀនសំហើយនៅប្រទេសគេអញ្ចេះគេសហការគ្នាល្អណាស់អូម៉ាគេចង់បានប្តីចង់បានប្រពន្ធអានេះមានតែបរោះចង់បានប្រពន្ធស្ត្រីចង់បានប្តីដែរ
គេអត់សង្កត់ផងខាងអញ្ចឹងទេបើគេជួយគ្នាយើងឧទាហរណ៍ថាគេជួយធ្វើម៉េចឲ្យអាពាពីពីហ្នឹងវាកើតឡើងហើយដោយមិនជាប់គេចាឧទាហរណ៍ថាអឺយេរៀបគេរៀបចំលមុំលមុំទៅខាងប្រុសមាន2000ខាងស្រីមាន2000ហ្នឹងគេចូលគ្នាបាន4000គេរៀបចំតាមថវិកាដែលគេមានហ្នឹងចាបាទនៅស្រុកគេគេធ្វើអញ្ចឹងខ្ញុំឃើញនៅថៃនៅវៀតណាមអីគេធ្វើអញ្ចឹងបាទគេអត់ខាងស្រីនឹងគេអត់ទទាខាងប្រុសនឹងប្រកបដើម្បីថាធ្វើម៉េចកុំឲ្យចាញ់យកចិត្តខាងអាកលកាកូនគេជាប់លបងយើងនឹងគេទាបាន6000កូនយើងមិនបាន6000កុំយកបាទអាកលគេ6000អាខាងប្រុសវាមានលុយវាមានអីដល់តែពេលឲ្យយើងនឹងខាងប្រុសអាគ្នានឹងខ្វាត់លុយស្រងអីហើយយើងទៅប្រកបដូចគេដែរឲ្យគ្នានឹងឃើញខ្លាចអត់ប្រពន្ធនេះខ្លាចលោអាដៃមនុស្សជាទីស្រឡាញ់នឹងត្រូវបាត់បង់ទៅចេះតែខំប្រឹងដល់ពេលកាហើយអាមកខាងអាញឹមមកខាងយំចាបាទអញ្ចឹងគឺมันល្អទេអញ្ចឹងសម្រាប់ខ្ញុំឲ្យយោបល់ទៅយុវជនខ្ញុំថាយើងត្រូវសន្សំសំចៃទាំងអស់គ្នាទាំងសងខាងបរោះក៏ត្រូវសន្សំសំចៃហើយខាងស្រីក៏ត្រូវសន្សំសំចៃហើយនៅពេលដែលរៀបការយើងត្រូវគិតថាបរោះយើងការទៅបានប្រពន្ធមកហើយស្ត្រីយើងការទៅក៏បានប្តីមកដែរហើយអញ្ចឹងប្រពន្ធយើងជាពាក់គេក៏យើងមិនសប្បាយចិត្តហើយប្តីយើងជាពាក់គេក៏យើងមិនសប្បាយចិត្តដែរអញ្ចឹងយើងគួរថាម៉េចគឺថាយើងគេហៅអង់គ្លេសថា compromise ទៅសម្រួលគ្នាទៅណាហើយចេះរៀនកំណត់ថាវិការប្រើប្រាស់លើអាពាហ៍ពិពាហ៍ហ្នឹងកុំចៃហួសហេតុពេកយើងឧទាហរណ៍ថាបើយើងអត់ជាពាក់ថ្លៃគេថ្លៃធ្វើផ្ទះទេយើងអត់ជាពាក់ថ្លៃចំនួនទេយើងអត់ជាពាក់ថ្លៃមកហូបទេតែគ្រាន់តែការហើយយើងខ្វះលុយដើម្បីទិញម៉ូតូពីព្រោះយើងត្រូវការម៉ូតូពីរព្រោះកន្លែងធ្វើការនឹងវាខុសគ្នាយើងជិះម៉ូតូមួយវាអត់ទាន់ពេលទាន់ម៉ោងទេយើងខ្ចីលុយគេដើម្បីទិញម៉ូតូមួយគ្រាន់ជិះទៅធ្វើការអាហ្នឹងល្អខ្ញុំគ្រប់គ្រងណាគេប៉ុន្តែដល់ពេលចុពាក់ទេមកស្នួរមកអញ្ចឹងគឺខ្ញុំអត់គ្រប់គ្រងទេហើយខ្ញុំឃើញថាហ្នឹងកំហុសធ្ងន់ណាស់បាទចាអរគុណចាហើយស្រីណាមិញនៅមកស្នួរទៀតលោកតាកតងនឹងវិធីសាស្ត្រផ្លាស់ប្ដូរអាយ៉ាបត់នៅក្នុងការសំលុយបាទវិធីសាស្ត្រអដែងផ្លាស់ប្ដូរអរិយាប័ត្រក្នុងការសន្សំលុយនេះគឺខ្ញុំគិតថាវាជារឿងរបស់បុគ្គលនីមួយៗច្រើនជាងបាទចា៎បាទហើយយើងមើលដែរវាអញ្ចេះគេហៅថាកញ្ចក់ផ្ទះអ្នកណាគឺអ្នកនឹងអ្នកឆ្លោះចា៎កញ្ចក់នៅត្រង់នេះខ្ញុំចង់សម្ដៅទៅលើឪពុកម្ដាយណាគឺឪពុកម្ដាយជាពិសេសស្មាតទោសឲ្យខ្ញុំនិយាយទៅសេណាបើសិនតែប៉ះពាល់កំខឹងណាឧទាហរណ៍ថាស្រីណាជាកញ្ចក់ដើម្បីឲ្យកូនប្រុសកូនស្រីយើងឆ្លោះឃើញហ្នឹងហើយអញ្ចឹងបើយើងចង់ផ្លាស់ប្ដូរអរិយាប័ត្រគឺកូនរបស់យើងយើងត្រូវផ្លាស់ប្ដូរអរិយាប័ត្រខ្លួនយើងពីព្រោះកាលណាដែលឃើញម្ដាយចាយឆុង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 អញ្ចឹងកូនវាឃើញតែអញ្ចឹងអញ្ចឹងវារៀនតាមហ្នឹងដែរវាក៏វាចាយអានឹងឆុងឆុងអញ្ចឹងដែរអញ្ចឹងបើយើងចង់ឲ្យផ្លាស់ប្ដូរអរិយាប័ត្រយើងត្រូវប្ដូរពីខ្លួនយើងទៅមុនចាជាប្ដូរពីខ្លួនយើងទៅមុនជាគំរូចាហើយខ្ញុំឧទាហរណ៍ថាដូចខ្ញុំសំបីតែនៅក្រុមហ៊ុនក៏ដោយការប្រើប្រាស់ម៉ាស៊ីនត្រជាក់ការប្រើប្រាស់អំពូលភ្លើងការប្រើប្រាស់ទឹកការប្រើប្រាស់អ្វីអ្វីសពបែបសពយ៉ាងគឺថាខ្ញុំជាអ្នកណែនាំគេនៅក្នុងការអានឹងគេហៅទន្សំចៃក្នុងការប្រើប្រាស់ទាំងអស់ហ្នឹងចា៎ហើយថ្មីត្បិតតែខ្ញុំជាមនុស្សដែលចិត្តល្អចូលចិត្តធ្វើបុណ្យខ្ញុំអូបើថិនថាខ្ញុំត្រូវទន្សំចៃគឺខ្ញុំទន្សំចៃតាំងពីកពិសេនឡើងទៅតែបើពេលដែលខ្ញុំត្រូវការជួយកុមារកំព្រាខ្ញុំជួយយុវជនជួយអីខ្ញុំជួយរាប់ពាន់រាប់ម៉ឺនហ្មងខ្ញុំអត់ដ ਾਇ ទេបាទជួយដើម្បីឲ្យមនុស្សកើតជាប្រយោជន៍ឲ្យមនុស្សមានសមត្ថភាពគឺខ្ញុំជួយប៉ុន្តែបើការប្រើប្រាស់វិញគឺខ្ញុំទន្សំចៃមែនទេចា៎ហើយអាការដែលយើងដឹកនាំសំចៃនឹងគឺថានៅពេលដែលយើងជាមេដឹកនាំនឹងផ្លាស់ប្ដូរអរិយាប័ត្រក្នុងការសំចៃគឺថាវាធ្វើវាអូសទាញមនុស្សច្រើនអ្នកណាស់ដែលឲ្យធ្វើតាមយើងហើយអានឹងវាកើតទៅជាប្រយោជន៍ខ្លាំងមែនទែនបាទចាចាអរគុណច្រើនបាទ
ចា៎នាងកញ្ញាលោកលោកស្រីប្រិមិត្តពេលវេលានៃការផ្សាយផ្ទាល់កម្មវិធីនៅចិត្តបង្កើយនៅពេលនេះគឺម៉ោង 6:47 នាទីហើយម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុស្ត្រី FM 102ចា៎ហើយយើងបានជជែកគ្នាច្រើនហើយអំពីគន្លឹះបង្កើនប្រាក់ចំណូលចាតាមរយៈការបកស្រាយរបស់លោកវាគ្មិនរបស់យើងចាគឺលោកសោមសម្បត្តិដែលជានាយកប្រតិបត្តិក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ចាហើយឆ្លើយតបទៅនឹងសំណួររបស់ប្រិមិត្តយើងគឺស្រីណាពីខាងខេត្តកំពង់ចាមចាសម្រាប់ប្រិមិត្តដតីទៀតលោកអ្នកមានសំណួរអីសូមអញ្ជើញបន្តទូរស័ព្ទចូលរួមចាលេខទូរស័ព្ទយើងគឺ012 999 014 015 222 102ហើយនិង0978585102ហើយយើងក៏បើសិនជាលោកអ្នកមានមតិយោបល់ចាឬក៏សំណួរតាម Facebook របស់វិទ្យុស្ត្រី FM 102ក៏បានដែរចាអញ្ចឹងសូមអញ្ជើញទូរស័ព្ទចូលរួមក៏ដូចជាផ្ដល់ជាមតិយោបល់ឬក៏សំណួរចាមកកាន់កម្មវិធីរបស់យើងនៅពេលនេះចាមិញនេះយើងបានជជែកគ្នាច្រើនអំពីតកតងទៅនឹងការសន្សំប្រាក់ជាពិសេសសម្រាប់យុវជនយើងលោកចានេះខ្ញុំសូមជម្រាបសួរលោកមួយសំណួរទៀតតកតងទៅនឹងវិធីសាស្ត្រអីខ្លះដែលជាគន្លឹះដើម្បីយើងបង្កើនប្រាក់ចំណូលចាអូអរគុណណាស់បាទហើយកាពិតសំណួរនេះត្រឡប់ឲ្យខ្ញុំនឹកឃើញកាលឆ្នាំ2003ចាបាទកាល14ឆ្នាំមុនខ្ញុំបានណែនាំកូនចៅបាទយើងហៅថាកូនចៅចឹងចោះបាទបុគ្គលិកក្រុមបង្កប់ពីព្រោះងាកឬសូបត្តិភាពតវ៉ាឡើងប្រាក់ខែបាទងាកឬសូបត្តិភាពតវ៉ាឡើងប្រាក់ខែហើយខ្ញុំហៅបុគ្គលិករបស់ខ្ញុំមកប្រាប់ខ្ញុំថាកុំឈ្កួតគេមិនចាំបាច់ទៅតវ៉ាឡើងប្រាក់ខែទេប្រាក់ខែការពិតយើងឡើងខ្លួនយើងបានតាចាចាំបាច់ឲ្យក្រុមហ៊ុនឡើងឲ្យយើងអីហើយគាត់ថាអីបងបងឯងនិយាយប្រាក់ខែឡើងមិនយើងមិនមែនអ្នកសម្រេចផងចាក្រុមហ៊ុនអ្នកសម្រេចតើបើយើងមិនតវ៉ាគេអត់ឡើងឲ្យយើងទេណាចាខ្ញុំថាគំនិតនេះគឺខុសអាគំនិតដែលមានទម្លាប់ចាំតវ៉ាហើយអញ្ញសង្ឃឹមថាឲ្យគេឡើងប្រាក់ខែខ្ញុំមិនមែនថាវាមិនបានសម្រេចទេបើអាហ្នឹងទម្លាប់អាក្រក់ណាខ្ញុំបានប្រាប់ដែរកូនចៅខ្ញុំនៅពេលនោះខ្ញុំថាការពិតប្រាក់ខែយើងអាចតម្លើងខ្លួនឯងបានបើសិនទី1យើងតម្លើងសមត្ថភាពរបស់យើងចាបាទយើងគិតមើលជួនកាលសមត្ថភាពរបស់យើងនៅដដែលដដែលមែនតើធ្វើការខ្លះតបងចូលមកដូចគ្រាន់បើចាធ្វើការបានបន្តិចធ្លាក់ដៃបើធ្វើលេងលេងបាទអញ្ចឹងមានន័យសមត្ថភាពវាអន់យើងមុនទៀតចាប៉ុន្តែអាពេលវេលាវាដើរទៅមុខណាបងបាទពេលវេលាដើរទៅមុខចាដល់ពេលដាច់ឆ្នាំយើងរំពឹងឡើងប្រាក់ខែប៉ុន្តែខ្លួនយើងការពិតអាឆ្នាំមុនយើងធ្វើការល្អជាងចាដល់តែពេលអាឆ្នាំថ្មីនេះយើងអាងថាងយើងបុគ្គលិករៀងចាស់បន្តិចហ្នឹងម៉មម៉មគេមិនដេញយើងទៅណាទេពីព្រោះបើគេប្រងដេញគេដេញយូរចាដល់ពេលយើងទៅធ្វើការលេងលេងប៉ុនយើងចង់បានប្រាក់ខែច្រើនជាងមុនចាអញ្ចឹងខ្ញុំថាអត់ទេរបៀបតម្លើងប្រាក់ខែឲ្យខ្លួនឯងទី1គឺធ្វើម៉េចបង្កើនសមត្ថភាពរបស់ខ្លួនឲ្យខ្ពស់ជាងមុនចាបាទហើយបើសិនជាយើងកើនសមត្ថភាពខ្ពស់ជាងមុនហើយយើងយកអាសមត្ថភាពហ្នឹងយកមកបន្ថែមលើការងារយើងណាដើម្បីធ្វើម៉េចឲ្យការងារហ្នឹងវាមានផលខ្ពស់ជាងមុនចាបាទខ្ញុំបានបញ្យល់ប្រាប់គាត់ខ្ញុំថាការពិតនៅលើโลกនេះគ្មានថៅកែណាគេល្ងង់យកលុយផ្ទះឬយកលុយកប៉ៅមកបើកប្រាក់ខែឲ្យយើងទេគេគឺការពិតលុយដែលបើកឲ្យយើងហ្នឹងគឺបានមកពីយើងទៅខំរស់ហើយវាសល់ចាណាទល់តែវាសល់បានគេយកមកបើកឲ្យយើងបើវាអត់សល់ក៏គេមិនបើកឲ្យយើងដែរយើងឧទាហរណ៍ថាឥឡូវណាក្រុមហ៊ុនហ្នឹងមានអ្នកលក់10នាក់គេគិតហ៎បាទម្នាក់ដែលលក់បានលើសពីអ្វីដែលគេអាចចាយទៅគាត់គេទុកគាត់ត
ែបើសិនជាម្នាក់ទៀតដែលលក់មិនបានសំបីតែប៉ះបើតែប្រាក់ខែខ្លួនឯងមិនរួចផងគេមិនទុកអញ្ចឹងអញ្ចឹងយើងសួររកាពិតប្រាក់ខែម្នាក់ម្នាក់ហ្នឹងដែលបានបើកហ្នឹងហើយដែលបានតម្លើងហ្នឹងសួររកាពិតបើកប្រាក់ខែហ្នឹងគេអ្នកបើកឲ្យគាត់ឬក៏គាត់បើកខ្លួនឯងគាត់បើកខ្លួនឯងហើយនៅពេលដែលគាត់លក់ដាច់ខ្លាំងជាងគេមកក្នុងចំណោម10នាក់ហ្នឹងមានម្នាក់គាត់ប៉ាកែលក់ខ្លាំងជាងគេហ្មងបាទគេតម្លើងឋានៈឲ្យគាត់ឯងតម្លើងប្រាក់ខែឲ្យគាត់ទៀតចាការពិតមិនមែនតែនដូចជាមួយផ្លែតយើងលឺសូរគឺការពិតគេតម្លើងឋានៈឲ្យគាត់ហើយគេតម្លើងប្រាក់ខែឲ្យគាត់ការពិតមិនមែនទេគឺអាឋានៈដែលត្រូវឡើងដោយសារសមត្ថភាពគាត់វាឡើងខ្ពស់ជាងមុនហើយប្រាក់ខែដែលគាត់ត្រូវឡើងដោយសារគាត់លក់បានច្រើនជាងគេណាបាទអញ្ចឹងយើងត្រឡប់មកមើលវិញថាតើដើម្បីបានឡើងប្រាក់ខែយើងធ្វើម៉េចគឺនៅតែដដែលយើងត្រូវតម្លើងសមត្ថភាពរបស់យើងឲ្យបានខ្ពស់ជាងមុនហើយយើងត្រូវខំប្រឹងធ្វើការធ្វើម៉េចឲ្យបានផលវាខ្ពស់ជាងមុនហើយអា2នេះគឺវាដើរទន្ទឹមគ្នាចា៎បាទយើងមិនអាចធ្វើការងារបានផលច្រើនជាងមុនទេបើសមត្ថភាពយើងនៅប្រហែលមុននេះហើយបើសិនជាសមត្ថភាពយើងនៅប្រហែលដដែលក៏យើងមិនអាចបានផលច្រើនជាងមុនដែរចា៎អញ្ចឹងយើងត្រូវយើងរបៀបដែលយើងត្រូវធ្វើគឺយើងត្រូវទៅរៀនថែមបាទនៅពេលដែលរៀនថែមមានចំណេះដឹងបន្ថែមយើងយកមកក៏តែខំប្រឹងធ្វើការឲ្យវាកើនមួយទៀតដែលជាអត្តកម្បាំងបំផុតគឺមនុស្សយើងច្រើនចេះទៀតកាលណាចេះជាងគេគឺចង្អៀតចង្អល់ចាណាបងបាទចេះជាងគេគឺចង្អៀតចង្អល់អត់ចង់ប្រាប់គេទេណាបាទថ្ងៃនេះខ្ញុំចង់ប្រាប់ដល់ប្រិយមិត្តដែលកំពុងតាមស្ដាប់តាមដានស្ដាប់នេះថាត្រូវបើកចិត្តឲ្យទូលាយជាពិសេសគឺថាយុវជនបាទឬក៏អ្នកដែលធូលចូលធ្វើការថ្មីថ្មីឆ្នាំទី1ទី2ទី3នេះណាចាមិនមែនអ្នករៀនឆ្នាំទី1ទី2ទី3គឺអ្នកធ្វើការឆ្នាំទី1ទី2ទី3បើកចិត្តឲ្យទូលាយបើមិនជាយើងចេះជាងគេខំបង្រៀនគេអ្នកដែលមិនចេះហីពីព្រោះយើងគិតមើលណាមុនដំបូងយើងគិតថឹងបើបង្រៀនគេចេះទៅខ្លាចលោកគេទៅតដើមមនុស្សអញតដើមមនុស្សអញការពិតអត់មែនទេកាលណាតែយើងអាចបង្រៀនគេបានគឺយើងនឹងខ្លាចទៅជាអ្នកដឹកនាំរបស់គេនៅពេលដែលយើងអាចខ្លាចទៅជាអ្នកដឹកនាំរបស់គេគឺជាទូទៅយើងទៅជាមេគេហើយយើងនឹងមានឋានៈធំជាងគេយើងនឹងមានប្រាក់ខែច្រើនជាងគេហើយបើយើងនៅតែបន្តបង្រៀនគេទៀតណាឲ្យគេចេះធ្វើការកាន់តែខ្លាំងទៀតគឺមានន័យថាយើងគ្រាន់តែដឹកនាំគេក៏ប៉ុន្តែលុយគឺគេអ្នករកបាទគេអ្នកបង្កើតចំណូលរបស់យើងហើយក្រុមហ៊ុនក៏រីកចម្រើនដោយសារយើងហើយយើងក៏រីកចម្រើនដោយសារតែអ្នកដែលយើងបានបង្ហាត់បានបង្រៀនគេហ្នឹងបាទចាចាអរគុណច្រើនមិញនេះលោកបានជម្រាបជូនអំពីវិធីសាស្ត្រខ្លះខ្លះជំវិញការបង្កើនប្រាក់ចំណូលនេះខ្ញុំសូមជម្រាបសួរមួយសំណួរទៀតថានៅពេលដែលប្រជាពលរដ្ឋយើងបើសិនជាលោកមិនបានដឹងអំពីគន្លឹះក្នុងការបង្កើនប្រាក់ចំណូលថាតើលោកថានឹងជះឥទ្ធិពលអីខ្លះដែរសម្រាប់ជីវភាពរបស់ពួកគាត់នោះចា៎បាទអរគុណអ្នកបងគឺការពិតអ្វីដែលបងប្អូនកំពុងតែតាមដានស្ដាប់នេះត្រូវចាំថាចំណូលគឺកើតមកពីចំណេះបូកជំនាញចា៎បាទទល់តែមានចំណេះហើយមានជំនាញបានកើនចំណូលបាទអញ្ចឹងគឺបើចំណេះនឹងវាកាន់តែច្រើនជាងមុនមានន័យចំណូលវាកាន់តែខ្ពស់ជាងមុនចា៎បើជំនាញនឹងវាកាន់តែល្អជាងមុនគឺមានន័យថាចំណូលនឹងកាន់តែខ្ពស់ជាងមុនហើយកុំនិយាយដល់អ្នកធ្វើការណាបាទសូមនេះយើងអត់និយាយនេះអត់សំដៅទៅលើអ្នកធ្វើការទេសូមបីតែអ្នករកស៊ីក៏ចឹងដែរចា៎ខ្ញុំនិយាយដោយខ្លួនខ្ញុំផ្ទាល់តែម្ដងបាទគ្មានមួយថ្ងៃណាដែលខ្ញុំមិនរៀនទេចា៎គឺខ្ញុំរៀនពេលល្ងាចមុនចូលគេងខ្ញុំត្រូវរៀនយ៉ាងតិច1ម៉ោងពេលព្រឹកពេលភ្ញាក់ពីដំណេកមុនទៅហាត់ប្រានគឺខ្ញុំត្រូវរៀនយ៉ាងតិច1ម៉ោងហើយបើសិនជាប្រិយមិត្តកំពុងស្ដាប់ថាខ្ញុំរៀនម៉ោងប្រមាណគឺជាទូទៅល្ងាចខ្ញុំរៀនពីម៉ោង9ដល់ម៉ោង10យប់ហើយពេលព្រឹកគឺខ្ញុំរៀនពីម៉ោង5ដល់ម៉ោង6ព្រឹកចា៎គឺកាលវិភាគទៀងទាត់សម្រាប់ខ្លួនខ្ញុំតែម្ដងណាអញ្ចឹងខ្ញុំមើលឃើញជាក់ស្ដែងនៅពេលដែលខ្ញុំមានចំណេះច្រើនជាងមុន
ខ្ញុំដឹកនាំក្រុមហ៊ុនរីចម្រើនជាងមុនចាហើយនៅពេលដែលខ្ញុំមានជំនាញកាន់តែប្រសើរជាងមុនយើងឃើញថាយើងទៅធ្វើការរស់ស៊ីយើងប៉ះគូប្រកួតប្រជែងយើងអត់មានបារម្ភទេបើយើងមើលទៅដូចចង់និយាយថាតបងដូចប្រហែលគ្នាប៉ុន្តែនៅពេលដែលយើងបកកើនចំណេះបកកើនចំណេះយើងដូចយើងមើលទៅយើងខ្លាំងជាងគេឆ្ងាយចាបាទឈ្នះដាច់មកភាសាខ្មែរថាសាមញ្ញថាឈ្នះដាច់ចាដូច្នេះវាអត់មានរឿងអីដែលថាយើងទៅបង្កើតប្រាក់ចំណូលច្រើនជាងមុនអត់បានយើងរកប្រាក់ចំណេញច្រើនជាងមុនអត់បានទេបាទអញ្ចឹងគឺសំខាន់ត្រូវតែមានចំណេះនិងមានជំនាញឲ្យច្រើនជាងមុនបានមានប្រាក់ចំណូលច្រើនជាងមុនបានចាកន្លឹះមួយទៀតអាចំណេះនិងជំនាញនេះវាកើតឡើងដោយរបៀបណាចំណេះនិងជំនាញវាកើតឡើងដោយរឿងមួយទៀតយើងហៅថាចំណងចាបាទពួកកាលណាអ្នកខ្លះយើងចង់បានយើងត្រូវការចំណេះយើងត្រូវការចំណេញប៉ុន្តែបើយើងខ្វះចំណងវាអត់មានគេហៅថាការដុតឲ្យយើងខិតខំប្រឹងទៅយកចំណេះឬក៏នេះទេពីព្រោះជួនកាលដូចប្អូនស្រីនៃស្រីណាមិញដែរគាត់និយាយអញ្ចឹងអាហ្នឹងក៏ពិតមានមែនណាយើងឧទាហរណ៍អាដែរយើងដឹងតែយើងត្រូវការចំណេះប៉ុន្តែដល់ពេលអមថាចេញពីធ្វើការទៅមិត្តភក្តិគេបបួលទៅបុកវិជាអញ្ចឹងទៅយើងក៏ទៅបុកវិជាបាត់ទៅឬគេបបួលទៅអង្គុយផឹកហ្នឹងផឹកបាត់ទៅឬក៏យើងគេបបួលទៅបាទទៅលេងអីមួយយើងទៅលេងបាត់ទៅចង់និយាយថាមិនចេះគ្រប់គ្រងអារម្មណ៍ខ្លួនហ្នឹងអញ្ចឹងយើងមើលទៅឃើញថាការពិតបើសិនជាយើងចេញពីធ្វើការម៉ោង5ហើយយើងបានរៀនដល់ម៉ោង7វិញយើងធ្វើអញ្ចឹងតែ5ឆ្នាំយើងខ្លាយទៅជំនួសម្នាក់10ប៉ាកែផ្ទុយទៅវិញបើសិនជាយើងប្រើពេលអញ្ចឹង5ឆ្នាំវាប៉ាកែដែរយើងឧទាហរណ៍បើសិនជាយើងយកអានឹងទៅបុកវិជាយើងប៉ាកែបុកវិជាជាងមុនណាប៉ុន្តែយើងអត់បានសំលុយទេយើងចាយលុយអស់បើសិនជាយើងឧទាហរណ៍យកអានឹងទៅផឹកវិញប្រហែលជាតលាត់តផលបានមកវិញអស់លុយពោះកប៉ោងកប៉ោងរៀងក៏ត្រៀតក៏ត្រូលខូចសុខភាពប៉ះពាល់ដល់សុភមង្គលគ្រួសារអីនឹងជាដើមបាទអញ្ចឹងគឺថាដើម្បីសម្រេចឲ្យបានចំណេះត្រូវជំនាញត្រូវបងប្អូនត្រូវមានចំណងត្រូវចា៎គេបាទចង់ឲ្យត្រូវហើយអ្នកបរាជ័យគឺសិតតែចង់ខុសបាទអ្នកចង់ត្រូវអត់បរាជ័យទេនឹងមកពីមនុស្សចង់ខុសហ្នឹងបាទចង់លេងលបែងចង់សបាយអត់របៀបចង់អីនេះគឺអាហ្នឹងគេហៅរឿងចង់ខុសហើយមកពីចង់ខុសហ្នឹងហើយបានវាចេះខុសដល់ពេលវាចេះខុសទៅធ្វើតែត្រូវវាមិនធ្វើខុសចាចាអរគុណយើងនៅសល់ពេលតែ1នាទីទៀតទេសូមលោកខ្លីមែនតើថាតើមានផលប្រយោជន៍អីខ្លះប៉ះសិនបើប្រជាពលរដ្ឋហ្នឹងលោកដឹងអំពីគន្លឹះក្នុងការបង្កើនប្រាក់ចំណូលហ្នឹងចាខ្ញុំនិយាយដោយខ្លីគឺយើងត្រូវគិតថាមនុស្សភាសាខ្មែរយើងហៅបែកគំនិតបាទកាលណាតែយើងរកអ្វីមួយឃើញឲ្យយើងកើនចំណូលគឺមានន័យថាអាគំនិតយើងវាកាន់តែភ្លឺឡើងភ្លឺឡើងវាកាន់តែស្លាស់ឡើងចា៎ហើយបើឧបមាថារកគំនិតស្អីមួយដែលបង្កើតចំណូលឲ្យវាឬក៏បង្កើនចំណូលអត់បានវាសុញយើងថាសុញបាទលងិតឈឹងអូតែធ្វើអីក៏ធ្វើអត់កើតដែរអញ្ចឹងបានខ្ញុំបញ្ជាក់មុននឹងមិញថាគឺត្រូវតែកំណត់ចំណងខ្លួនឯងឲ្យត្រូវចា៎គេបាទគឺចំណុចពាក្យសំខាន់ថ្ងៃនេះដែលខ្ញុំចង់ចែករំលែកក្នុងកម្មវិធីនៅចុងបញ្ចប់នេះគឺថាពាក្យថាចំណងកំណត់ចំណងខ្លួនឯងឲ្យត្រូវបើថាចង់ខុសគឺចេះខុសហើយបើចេះខុសគឺធ្វើខុសហើយបើធ្វើខុសលទ្ធផលមកខុសបរាជ័យឯក្នុងជីវិតបាទចាអរគុណ